បាទដោយឡែកជាមន្ត្រីជាន់ខ្ពស់ក្រសួងអភិវឌ្ឍជនបទបានចុះមើលអំពីស្ថានភាពស្ពានឈើជំនួន២កន្លែងដែលរងភាពទ្រុឌទ្រោមនៅក្នុងស្រុកបរិយអូស្វាយខេត្តស្ទឹងត្រែងដើម្បីធ្វើរបាយការណ៍ដាក់ស្នើសុំទៅរដ្ឋាភិបាលតាមរយៈក្រសួងអភិវឌ្ឍជនបទក៏សាងជាស្ពានបេតុងដើម្បីប្រយោជន៍សាធារណៈជនជីវបន្តការពីសម្បិញគណៈកម្មាធិការអន្តរក្រសួងបានចុះពិនិត្យវិដំឡៃទៅលើការងារថែទាំផ្លូវលំក្រាលគ្រូក្រហមមួយខ្សែ